មួយថ្ងៃមួយថ្ងៃហ្នឹងយើងគ្រប់គ្នាហ្នឹងជួបរឿងច្រើនណាស់រឿងល្អខ្លះមិនល្អខ្លះគេសរសើរគេនិន្ទារកស៊ីចំណេញរកស៊ីខាតអ្នកនេះនិយាយចេះអ្នកនោះនិយាយចុះហើយបើយើងអោបក្រសោបរែកពុនរឿងទាំងអស់នោះទុកក្នុងចិត្តច្រើនពេកវាคล้ายទៅជាសម្ពាធវាคล้ายទៅជាអម្រែកហើយជាពិសេសទៅរឿងមិនល្អហ្នឹងដោយកម្លាំងនៃការធ្វើទុកក្នុងចិត្តខុសទំនងក្នុងធម៌លោកហៅអយោនិសោមនសិការៈហ្នឹងយើងចាំយើងយកមកត្រេះរិះយកមកពិចារណាហើយអញ្ចឹងវានាំឲ្យកើតទុក្ខយើងអនុញ្ញាតឲ្យអកុសលវិបាករឿងមិនល្អហ្នឹងពេលយើងជួបយើងកើតទុក្ខម្ដងយើងយកមកពិចារណាយើងកើតទុក្ខម្ដងទៀតមួម៉ៅកើតទុក្ខកូនចៅទុក្ខនឹងច្រើនដងអញ្ចឹងវាតលថាអ្វីដែលយើងជួបហើយវារលត់ដែរអារម្មណ៍នៅក្នុងធម៌គឺថាកើតហើយរលត់កើតហើយរលត់ទោះជាអារម្មណ៍ល្អក្តីអារម្មណ៍មិនល្អក្តីអ្វីដែលមកប៉ះនឹងភ្នែកនឹងត្រចៀករបស់យើងហ្នឹងវារលត់ទៅបាត់ហើយរៀនធ្វើចិត្តយើងមិនអាចធ្វើដូចជាបន្តីរបស់ព្រះអរហន្តបានទេលោកប្រៀបធៀបទៅនឹងទឹកនៅលើស្លឹកឈូកតែកាលណាផ្អៀងទៅទឹកនឹងហូរចេញពីស្លឹកឈូកលែអត់មានប្រឡាក់អីទេបន្តីរបស់ព្រះអរហន្តហ្នឹងលោកអត់មានប្រឡាក់ជាប់នឹងរឿងដែលកើតឡើងនឹងទេលោកកំណត់ដឹងច្បាស់ណាស់ថាបើជួបរឿងល្អអារម្មណ៍ល្អជាកុសលវិបាកជាផលរបស់បុណ្យបើជួបរឿងមិនល្អអារម្មណ៍មិនល្អជាផលរបស់បាបជាអកុសលវិបាកហើយកើតហើយវារលត់ទៅហើយទោះជាផលបុណ្យក្តីផលបាបក្តីទៅហើយលោកមិនជំពាក់ជាប់ទេដល់អញ្ចឹងហើយដែលលោកមិនមានទុក្ខហ្នឹងដោយសារលោកមិនជាប់ជាមួយនឹងអ្វីដែលកើតឡើងមិនជាប់ជាមួយនឹងអារម្មណ៍រលត់ទៅក៏រលត់ទៅហើយក្នុងន័យយើងអនុវត្តប្រចាំថ្ងៃដូចថាយើងមិនយកនៅអារម្មណ៍មិនល្អហ្នឹងយកមកដុតរោលខ្លួនឯងម្ដងទៀតទេពីព្រោះវាធ្វើឲ្យយើងកើតទុក្ខម្ដងហើយឧទាហរណ៍ថាដើរទៅជំពប់ជើងឧទាហរណ៍ថាសម្ដីមិនល្អរបស់អ្នកដទៃហ្នឹងឮហ្នឹងជាអកុសលវិបាកជាផលរបស់បាបយើងធ្លាប់ធ្វើកម្មអាក្រក់ពីណាមកទៅវាឮសំឡេងអាក្រក់ហ្នឹងមកវិញប៉ុន្តែតើតែយើងមានកម្លាំងបញ្ញាទៅកាត់អាហ្នឹងថាហើយហើយចប់ហើយត្រូវដោះស្រាយឲ្យហើយហើយហើយកុំសូវយកមកម្លឹកមលើកយកមកច្រាមចិត្តខ្លួនឯងឲ្យក្តៅក្រហាយដោយសាររឿងហ្នឹងណាយើងទុកពេលវេលាធ្វើអំពើល្អប្រឹងប្រែងតស៊ូក្នុងកិច្ចការងាររបស់យើងរឿងកម្មចាស់យើងគ្មានសមត្ថភាពទៅកែកម្មចាស់បានទេតែដល់ពេលវាមានឱកាសវាឲ្យផលអញ្ចឹងយើងខំសាងអំពើល្អពូជល្អបុណ្យកុសលនឹងវានឹងជួយយើងឲ្យបានផលល្អត្រឡប់មកវិញយើងជឿជាក់នៅលើកម្លាំងនៃអំពើល្អហ្នឹងអញ្ចឹងយើងអត់កើតទុកថាមិនបានខ្ញុំអញ្ចឹងមិនជីវិតខ្ញុំមកភ័ព្វម្លេះអត់ទេពីព្រោះយើងកំណត់ដឹងថានឹងជាផលនៃអំពើដែលយើងបានធ្វើហើយយើងប្រឹងសាងអំពើល្អថ្មីទៀតទៅនឹងទើបយើងមិនសូវកើតទុក្ខ Thank you. ប៉ុន្តែបើសិនជាពេលយើងខឹងណាភិកច្រើនយើងភ្លេចអំពើល្អរបស់អ្នកហ្នឹងហើយពេលយើងខឹងណាឧទាហរណ៍ប្តីខឹងប្រពន្ធអញ្ចឹងចាស់ឬក៏ប្រពន្ធខឹងប្តីអាធ្លាប់ល្អរកស៊ីចាំមើលថែមកកភ្លូអូងភ្លេចឯងមកមើលមើលខុសត្រង់ណាខុសខ្ញុំដឹងមើលខុសមើលខុសត្រង់អាសមអត់ស្អីមើលចឹងបានអឺពពុទ្ធលោកឲ្យរៀនមើលលោកឲ្យលោកប្រៀបធៀបភិក្ខុដែលលោកពីដើមវាក្រជីវរនេះពេលត្រូវការជីវរថ្មីតលោកដើរបាំងស្គូលទាញពីខ្មោចគេហៅឆាធ្លាប់ឮធ្វើគេធ្វើបនឆាធ្លាប់ឃើញហ៎ពីឆាកមហាបាំងស្គូលណាពីដើមគេមិនមែនឆាកមនុស្សរស់ទេលោកនឹងទៅឆាកទាញពីខ្មោចងាប់មកហើយយកកណាត់នឹងមកអាកន្លែងណាផុយឲ្យលួយហែកចោលទុកតាកន្លែងល្អល្អយកមកប៉ះធ្វើជាជីវរអាហ្នឹងគេហៅជីវរបាំងស្គូលដល់ខ្មែរយើងឥឡូវយកគំរូហ្នឹងយកកណាត់គ្របលើមនុស្សរស់ហើយទាញមកធ្លាប់ឃើញទេធ្លាប់ឃើញហ្នឹងហើយក៏ឆាកមហាបាំងស្គូលអានេះឆាកមនុស្សរស់ប៉ុន្តែរឿងមែនតើឆាកខ្មោចងាប់អាហ្នឹងយើងរៀនងាប់ឲ្យហើយទៅក៏បានដែរមិនអីគង់នឹងងាប់ដូចគ្នាដែលលើកមកហ្នឹងថាពេលណាយើងខឹងមនុស្សម្នាក់ហ្នឹងយើងមើលតែចំណុចអាក្រក់អញ្ចឹងព្រះអង្គថាទេប្រៀបដូចជាកណាត់អញ្ចឹងបើកន្លែងណាអាក្រក់អាក្រក់គេហែកចោលហើយគេទុកតាកណាត់ល្អឯងយកមកប្រើយ៉ាងណាមនុស្សហ្នឹងពេលខ្លះអាក្រក់មាត់ប៉ុន្តែចិត្តល្អព្រះអង្គឲ្យរៀនមើលអាល្អចិត្តហ្នឹងវិញអញ្ចឹងណាជួនកាលអ្នកខ្លះអាក្រក់ក្រក់សម្ដីហើយកាយវិការរៀងចងេងចងាងទៀតប៉ុន្តែចិត្តគ្នាមិនអញ្ចឹងទេអញ្ចឹងឧទាហរណ៍អញ្ចឹងណាអញ្ចឹងរៀនមើលអីគេរៀនមើលអីគេចំណុចល្អអឺអាចថាទេអ្នកនឹងមិនល្អជាមួយនឹងអ្នកនេះទេប៉ុន្តែគាត់គ្រូសាគាត់ល្អណាស់គាត់អត់ដែលរឿងប្តីប្រពន្ធកូនគាត់គេយើងមើលអាល្អរបស់គាត់អញ្ចឹងវិញអឺដល់អញ្ចឹងហើយបើឧទាហរណ៍ថាកន្លែងការងារយើងមិនពេញចិត្តទេមនុស្សហ្នឹងគេក៏មិនពេញចិត្តយើងដែរអញ្ចឹងឯងមានទេធ្លាប់មានណាហ្នឹងហើយប៉ុន្តែគ្នាល្អមកកកោកមិនល្អជាមួយយើងក៏ល្អជាមួយគេដែរមែនទេហ្នឹងហើយហើយគេក៏មិនមែនអាក្រក់មកជេរបចោយើងរាល់ថ្ងៃគាត់តែគ្នាមិនសូវពេញចិត្តយើងអឺវាធម្មតាទេសុំមិនចាំបាច់តែញោមទេតែលោកនៅវត្តហ្នឹងក៏មិនសប្បាយចិត្តគ្នាប៉ុន្តែលោកមានតែចំណុចល្អរបស់លោកទៅឧទាហរណ៍យើងអត់ពេញចិត្តសម្ដីនឹងសម្ដីអង្គនឹងរៀងអត់ដូចថាអត់កោតក្រែងអីចឹងប៉ុន្តែលោកបកែរៀនលោកបកែទៅសេសភៅលោកបោះពុំសភៅលោកចាំធัวច្រើនណែណយើងទៅមើលអាកន្លែងលោកល្អណអាហ្នឹងអាក្រក់ហ្នឹងធ្វើម៉េចមនុស្សអ្នកណាក៏អីគេអ្នកណាក៏អីគេក៏មានចំណុចអាក្រក់ដែរយើងក៏យើងក៏មានចំណុចអាក្រក់ដែរចឹងរៀនចឹងណារៀនដូចភិក្ខុបាំងស្គូលមិញចឹងណាបាំងស្គូលខ្មោចងាប់មិញហ្នឹងបាទអញ្ចឹងនៅពេលដែលយើងមើលចំណុចល្អគេទៅវារំសាយហើយវារំសាយអឺមានភិក្ខុមួយអង្គលោកសុំថ្វាយគុំលាព្រះអង្គទៅស្រុកឆ្ងាយស្រុកឥណ្ឌាទៅចាំភាសានៅនោះអឺព្រះអង្គថាភិក្ខុឯងអត់ដឹងថាស្រុកហ្នឹងអ្នកស្រុកកាចកាចណាអឺទូមគុំដឹងដែរព្រះអង្គអឺប៉ុន្តែបើទោះជាកាចគោគេមិនមក ជេរទូអង្គមដែរអេអត់ទេគេជេរដែរណាអ្នកស្រុកហ្នឹងកាយមកជេរលោកទៀតណាបើពុទ្ធព្រះអង្គនៅចម្រើនបើគេជេរក៏គ្រាន់បានដែរគេមិនបានវាយយើងតែទេព្រោះជួនកាលតាមានរឿងអីក៏គេមកវាយថាទេបើគេវាយក៏ទុកយ៉ាងណាក៏យើងមិនគេសម្លាប់ដែរអញ្ចឹងលោកថាទេពេលខ្លះណាអ្នកស្រុកហ្នឹងកាចទេបានភិក្ខុនឹងថាទេរូបរាងកាយនេះនឿយណាយណាស់មិនជាស្រួលទេជីវិតនេះបើត្រូវបានគេសម្លាប់ចឹងវាស្រួលដែរខ្លីសេនាបរជនសេនាបរន្តជនបទអ្នកស្រុកនៅឥណ្ឌាហ្នឹងកាយកាយពីសម័យដើមពីដើមមិនមែនតែប្រសក់ទេមិនមែនតែប្រសក់ធម្មតាទេស្ដាច់ក៏ដេញរករឿងលោកដែរនៅស្រុកឥណ្ឌាដែលអាត្មាចង់លើកមកហ្នឹងភិក្ខុលោកនិមន្តទៅហ្នឹងលោកត្រៀមចិត្តឲ្យហើយត្រៀមឲ្យហើយថាកន្លែងហ្នឹងតែងមានមនុស្សអញ្ចឹងអញ្ចឹងវាតតែយើងត្រៀមដែរត្រៀមថាម៉េចទេមើលត្រៀមថាម៉េចទេដើម្បីកុំឲ្យពិបាកចិត្តយើងខ្លាំងណាត្រៀមថានៅកន្លែងធ្វើការយើងតែងតែមានអីគេតែងតែមានអ្នកមិនពេញចិត្តយើងធម្មតាទេហ្នឹងធ្វើតែងតែមានអ្នកនិយាយដើមយើងហ្នឹងហើយអឺយើងមានឱកាសពយល់គេបាត់ពយល់ហ្នឹងមែនទេហ្នឹងហើយហើយបើគេមិនយល់ទេហ្នឹងហើយខ្ញុំដឹងធ្វើម៉េចហើយដូចថាយើងអង្គុយអាណិតថាម៉េចក៏មានពេលអីមកគិតរឿងខ្ញុំម៉េះហើយបើនិយាយឲ្យជ្រៅតិចទៀតទៅថាបើឧទាហរណ៍ថាភ្លើងនៅនឹងដើមទ្រូងអ្នកណាក្តៅអ្នកណាហ្នឹងក្តៅអ្នកហ្នឹងហើយហើយបើយើងភ្លើងវានៅនឹងយើងក្តៅពីណាក្តៅយើងហើយហើយបើអ្នកនឹងមកនិន្ទាឈ្នានេះអេកអូចបើនិយាយពីលាមកប្រឡាក់គេអីប្រឡាក់យើងប្រឡាក់គេតាអើយយើងអត់មានទៅប្រឡាក់ទេប៉ុន្តែខ្លាចតែយើងមិនខ្លាចតែយើងខឹងដែរវាល្មិចវាមិននឹងល្មិចវាអញដាក់វាម្ដងកុំឲ្យវាមើលងាយអញវិញដល់ពេលអញ្ចឹងទៅលីមួកមកជិះប្រឡាក់ពីណាវិញហ្នឹងប្រឡាក់យើងវិញហើយព្រោះយើងបាក់យើងខ្វាហើយរើបាច់ទៅគេប៉ុន្តែប្រឡាក់ពីណាមុនគេប្រឡាក់យើងហើយអញ្ចឹងបានក្នុងធម៌ព្រះពុទ្ធព្រះអង្គសម្ដែងថាបើពីរអ្នកហ្នឹងជេរគ្នាទៅវិញទៅមកអាហ្នឹងវាបាបវាមិនអីហ្មងវាបាបដូចគ្នាបែរគ្នាប្រឡាក់ដូចគ្នាយល់ទេហ្នឹងហើយប៉ុន្តែបើសិនជាមនុស្សម្នាក់ហ្នឹងជេរបតិចផ្ដាសាចំពោះមនុស្សម្នាក់ទៀតហើយមនុស្សម្នាក់ទៀតហ្នឹងជាមនុស្សគ្រប់គ្រងខ្លួនឯងបានមិនតបតទាំងកំហឹងណាមនុស្សហ្នឹងព្រះអង្គឧបមាដូចជាបាចកាមបច្ចេកខ្យល់អញ្ចឹងបាបហ្នឹងធ្លាក់មកលើពីណាបាបមកធ្លាក់មកលើអ្នកបាចអឺចឹងប៉ុន្តែមិនមែនបានន័យថាយើងអត់ខឹងប៉ុន្តែយកចាំមើលចាំមើលចាំមើលអាហ្នឹងអាហ្នឹងមែនទេអាហ្នឹងយើងនៅអោបអីគេអាហ្នឹងអោបអីគេអោបភ្លើងយ៉ាអាហ្នឹងដោះស្រាយបញ្ហាហ្នឹងវានៅណាដោះស្រាយបញ្ហាវានៅក្នុងចិត្តយើងហើយតើយើងពយល់ខ្លួនយើងឲ្យយល់ថាហេតុធ្វើម៉េចដើម្បីកុំឲ្យខឹងអ្នកហ្នឹងអាហ្នឹងបញ្ហាស្រួលដោះស្រាយហ្មងបើឧទាហរណ៍ថាយើងអាចបើមានចិត្តខឹងអ្នកហ្នឹងទេកុំសូវមលឹករឿងកុំមលឹករឿងអ្នកហ្នឹងណាកុំសូវមលឹកណាអឺហើយក៏បើបរិយាកាសហ្នឹងវាស្មុគស្មាញអាប់អួរទៅសិនក៏បានទៅក្រៅតិចសិនក៏បានដែរណែកុំទៅដាក់ពីកំប៉ុងហើយមានញោមស្រីម្នាក់នេះសួរថាកណាខំធ្វើបុណ្យណាស់តែមិនដឹងកម្មអីទេចេះតែរកស៊ីខាតឲ្យលុយគេខ្ចីហើយគេបោកគេរត់ចោលស្រុករាល់ថ្ងៃហ្នឹងពិបាកចិត្តព្រួយចិត្តនឹង ម្ដាយឈឺនៅទៀតអឺហ្នឹងបើនិយាយពីរឿងកម្មចាស់ហ្នឹងអ្នកណាក៏មានដែរអឺបាបដែលនាំឲ្យរកស៊ីខាតដូចที่យើងធ្លាប់កឹបកេងធ្លាប់កុហកបោកប្រាស់គេអីពីណាមកចឹងទៅណាលោភលន់ណាចង់បានរបស់គេទាញនាំឲ្យយើងនឹងរកស៊ីមិនសូវឡើងផ្ទុយទៅវិញអ្នកដែលចេះចែកម្លែកអឺចាំម៉ែចាំឪធ្វើបុណ្យធ្វើទានជួយសង្គ្រោះដល់អ្នកក្រីក្រធ្វើទានចំពោះប្រសង់អ្នកមានសិលអីចឹងអ្នកដែលធ្វើទានហ្នឹងដាំពូជមានទ្រព្យសម្បត្តិរស៊ីធូដូចថាមិនជាចិត្តមនុស្សមិនចិត្តចង្អៀតមិនចំណែននិន្ទាអឺអាហ្នឹងបាបកម្មចាស់អានឹងក្នុងធម៌លោកហៅថាជាអកុសលវិបាកផលរបស់អកុសលកម្មបើរឿងបុណ្យថ្មីដែលយើងធ្វើអាហ្នឹងអឺជាពូជថ្មីអាហ្នឹងវាមិនទាន់មានពេលឲ្យផលឧទាហរណ៍ថាយើងដាំស្រូវវាតលបើស្រូវស្រាល3ខែអញ្ចឹងទៅបានវាបានផលយ៉ាងណាអំពើល្អហ្នឹងយើងចាំម៉ែចាំឪយើងធ្វើទានធ្វើកុសលហ្នឹងបុណ្យហ្នឹងវានឹងជួយជ្រោមជ្រែងយើងវិញវាអត់បាត់ទៅណាទេមិនមែនខំធ្វើបុណ្យចងាប់ស្រាប់ឲ្យជួបរឿងអកុសលចឹងរហូតចឹងអស់សទ្ធានឹងធ្វើបុណ្យមិនមែនទេអាត្មាធ្លាប់ឮញាតិញោមនិយាយចឹងដែរខំតែធ្វើល្អមិនបានជួបរឿងអាក្រក់ចឹងឬជួបរឿងអាក្រក់វាជាផលនៃបាបចាស់ហើយរឿងយើងធ្វើបុណ្យថ្មីជាពូជថ្មីដែលវាមិនទាន់មានពេលឲ្យផលកម្មដែលឲ្យកម្មដែលយើងធ្វើហ្នឹងវាអាចឲ្យផលក្នុងពេលបច្ចុប្បន្នលោកហៅថាទិដ្ឋធម្មវេទនីយកម្មយើងចាំម៉ែចាំឪយើងធ្វើជាមនុស្សល្អមានសិលធម៌គេស្រឡាញ់គេចូលចិត្តហើយគេរកស៊ីជាមួយទៅយើងស្មោះត្រង់គេចេះតែបកគលភារកិច្ចទូនាទីរកស៊ីទៅចម្រុងចម្រើនទៅដោយសារបុណ្យពេលបច្ចុប្បន្នហ្នឹងប៉ុន្តែវាក៏វាត្រូវការពេលវេលាដែរបុណ្យខ្លះឲ្យផលក្នុងបច្ចុប្បន្នលោកហៅថាទិដ្ឋធម្មវេទនីយកម្មបុណ្យខ្លះឲ្យផលបន្ទាប់ពីស្លាប់ទៅឧបបច្ចវេទនីយកម្មបុណ្យខ្លះទៅទៅជាតិមុខជាតិមុខទៀតទៅអបរាបរិយវេទនីយកម្មចឹងទៅចឹងចេះបានបើបុណ្យទៅក៏ជួបរឿងល្អច្រើនជាតិបើបាបទៅក៏ជួបរឿងមិនល្អច្រើនជាតិចឹងទៅអញ្ចឹងហើយយើងតស៊ូប្រឹងប្រែងនៅតែមានអឺសទ្ធាថាសត្វលោកនឹងប្រព្រឹត្តទៅតាមអំណាចនៃកម្មកម្មសកតាសទ្ធាប៉ុន្តែក៏មិនប្តេកផ្ដួលថាអញ្ចឹងមិនបាច់ប្រឹងឲ្យតាមកម្មអត់ទេអាហ្នឹងក៏យល់ខុសហើយពីព្រោះយើងមានកម្មចាស់យើងមានកម្មថ្មីកម្មចាស់យើងទៅកែមិនបានទេប៉ុន្តែកម្មថ្មីពូជថ្មីយើងអាចធ្វើបាននៅក្នុងពេលបច្ចុប្បន្នណាអនុមោទនាចឹងដោយសង្ខារមិនទៀងចឹងនឹងបុណ្យមាននឹងនៅបានដល់75ទៅប៉ុន្តែអ្នកខ្លះនឹងបុណ្យខ្សោយតា30 40អីទៅណាញោមណាហ្នឹងហើយអឺពីប្រហែលខែមុននោះញោមនៅអីកំពង់សោមគាត់អឺមានកូនស្រីនឹងល្អណាស់អាយុ30ជាងធ្វើបុណ្យធ្វើទានចាំម៉ែចាំឪរលុយអីមកអីមានផ្ទៃពោះហើយចិត្តដល់ថ្ងៃប្រសូតហើយហើយមិនដឹងជាល្មិចអឺចិត្តដល់ថ្ងៃប្រសូតហើយឡើងឈាមឡើងឈាមទៅអឺវាមកបុកមកទៅសៃឈាមគូក្បាលណេះស្លាប់ទាំងម្ដាយស្លាប់ទាំងកូនហើយថាឪពុកម្ដាយនឹងយំយែកស្រែកទួញដោយព្រាត់ណាព្រាត់ពីសត្វនិងសង្ខារជាទីស្រឡាញ់ហ្នឹងនៅក្នុងទុកទាំង12កងហ្នឹងមានកងមួយគឺព្រាត់ពីសង្ខារដែលជាទីស្រឡាញ់ជួបនឹងរឿងដែលមិនចង់បានជួបហើយយំយែកទៅដើរសួរគ្រូសួរមកកូនខ្ញុំទៅកើតណាអីណាអញ្ចឹងទៅឡើងវែងវ័នណាស់ហ่ะវែងទាំងអ្នករស់វែងទាំងអ្នកស្លាប់ហើយហើយមកដល់វត្តគុលតឹងហ្នឹងខ្ញុំកណាអាត្មាភាពថាលើញោមឈប់សួរឈប់ដើរសួរទៅណាបើ បើចង់បានបុណ្យដល់កូនឲ្យធ្វើមិនទេញាតិញោមឲ្យធ្វើមិនទេធ្វើទានចំពោះប្រសង់បដិគិហកៈអ្នកមានសិលទៅហើយកូននឹងរស់ស៊ីបានកាលនោះនៅពងសោមគេនៅត្រូវដីកូវីដមិនទាន់មកចិនមិនទាន់ទៅទេញាតិញោមអញ្ចឹងថាកូននឹងអាយុ33អាត្មាថាឲ្យមុនលោកគុណនឹង3ហើយបានប៉ុន្មានញាតិញោម33គុណ8 99អង្គហើយហ្នឹងហើយបានធ្វើបុណ្យឲ្យធំទៅឃើញប្រសង់ច្រើនទៅកើតចិត្តសប្បាយបានយូរនៅក្នុងធម៌ថាជាមហន្តារម្មណ៍ណាញោមអ្នកគ្រូអភិធម្មចេះអភិធម្មហ្នឹងហើយឬក៏អតិមហន្តារម្មណ៍អារម្មណ៍ហ្នឹងធំដល់ក្រៃលែងវាជាប់ក្នុងចិត្តបានយូរនឹកទៅសប្បាយបានច្រើនដងបុណ្យហ្នឹងក៏វាបានច្រើនដងដែរអញ្ចឹងណាពីព្រោះបុណ្យច្រើនបុណ្យតិចហ្នឹងវាអាស្រ័យយើងរំលឹកវាដែរណាដូចយើងដាំដើមឈើហើយយើងបានចាក់ទឹកចាក់ជីអញ្ចឹងវាបានអីមកវិញខ្ញុំដាំផ្លែឈើបានផលមកញយទៅទៀតទៅយ៉ាងណាបុណ្យហ្នឹងក៏អញ្ចឹងដែរបើយើងឧស្សាហ៍នឹករលឹកបុណ្យដែលយើងធ្លាប់បានធ្វើទានដែលយើងធ្លាប់បានឲ្យកិច្ចការងារបម្រើមេដាបិតាអញ្ចឹងទៅនៅក្នុងធម៌លោកហៅថាជាចាគានុសតិការនឹករលឹកដល់ទានដែលបានធ្វើហើយសីលានុសតិការនឹករលឹកដល់សិលដែលខ្លួនបានរក្សាហើយដល់នឹករលឹករឿយរឿយដល់អំពើល្អទៅវាអត់មានពេលនឹកដល់អីខ្ញុំអត់មានពេលនឹកដល់អីនឹកដល់បាបហ្នឹងហើយអនុសតិហ្នឹងអនុប្រែថាតាមសតិប្រែថារលឹកតាមរឿយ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 ទៅអកុសលវាអត់មានពេលចូលមកទេប៉ុន្តែផ្ទុយទៅវិញណាអ្នកខ្លះទៅអយោនិសោមនសិការៈគិតខុសទំនងគិតចេញតែរឿងគេជេរអញគេនិយាយឌឺដងដាក់អញអានេះវាខ្ចីលុយអញមិនសងដល់នឹកអញ្ចឹងទៅវាកើតអីខ្ញុំកើតបុណ្យនៃកើតបាបកើតបាបកើតក្តៅកើតក្រហាយហើយហើយហ្នឹងវាមកឲ្យចិត្តយើងក្រហល់ក្រហាយអារម្មណ៍ហ្នឹងអារម្មណ៍ហ្នឹងតែយើងមិនចេះធ្វើទុកក្នុងចិត្តត្រូវទំនងទេមិនមានបញ្ញាពន្យល់ឲ្យបានច្បាស់លាស់ទេវាកើតចិត្តមួម៉ៅហើយអកុសលហ្នឹងកើតចេញមកហើយអញ្ចឹងបានជានៅក្នុងធម៌លោកឲ្យមានសតិនិងសម្បជញ្ញៈពេលជួបប្រទះរឿងរ៉ាវហើយពេលជួបរឿងល្អទៅក៏ដឹងថាអូជួបរឿងល្អញាតិញោមរឿងល្អគេសរសើររស់ស៊ីចំណេញឬក៏ថាជួបជុំកូនចៅសុខភាពល្អអីហ្នឹងផលអីហ្នឹងញាតិញោមផលបុណ្យនៃផលបាបហ្នឹងផលបុណ្យណាអូហ្នឹងណាអញមានបុណ្យហើយចេះតែរស់ស៊ីចេះតែចំណេញទៅកូនចៅចេះតែល្អទៅអាហ្នឹងផលបុណ្យផលបុណ្យហើយប៉ុន្តែជីវិតហ្នឹងវាមានល្អអញ្ចឹងរហូតទេញាតិញោមមានល្អអញ្ចឹងហ៎អត់ទេវាមានឡើងវាមានចុះមកវាមានពេលខ្លះគេឌឺគេដងពេលខ្លះរកស៊ីខាតទៅពេលខ្លះជួបរឿងនេះរឿងនោះអញ្ចឹងទៅអាត្មាពីថ្ងៃមុនអត់ទាំងមានរឿងអីផងចុះពីឡានទៅរក speaker ហ្នឹងណាចុះទៅកលាច់ជើងលហែកស្បែកអស់ម្ដុំប៉ុណ្ណាណីហ្នឹងហើយមិនមានអ្នកណាមកធ្វើបាបវាយយើងទេប៉ុន្តែអកុសលវិបាកវារកផ្លូវឲ្យផលយើងតលបានអញ្ចឹងហ្នឹងហើយចឹងអកុសលហ្នឹងវាអត់ចេះខ្លាចស្បង់លោកនេះទេញោមហ្នឹងហើយចឹងអញ្ចឹងបានយើងមានសទ្ធានៅក្នុងអភិធម្មមានចែកសទ្ធាក្នុងប្រសូតក៏មានដែរសទ្ធាមានកម្មសទ្ធាជឿថានៃយើងរាល់ថ្ងៃហ្នឹងអំពើដែលយើងធ្វើហ្នឹងវាមានកម្មណាអំពើហ្នឹងឧទាហរណ៍ថាបើយើងចិញ្ចឹមម៉ែចិញ្ចឹមឪអាហ្នឹងកម្មល្អឯកម្មអាក្រក់ញាតិញោមកម្មល្អហើយយើងជេរគេនិយាយដើមអេកអូចគុំគួនចំណែនគេអាហ្នឹងកម្មអាក្រក់ឯកម្មល្អ កម្មករអកុសលហើយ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 កម្មហ្នឹងពូជហ្នឹងវានឹងអីឲ្យយើងញាតិញោមវានឹងអីវិញវានឹងឲ្យផលមកយើងវិញហើយហើយមានសទ្ធាជឿអត់មានសង្ស័យទេមានញាតិញោមខ្លះគាត់ថាអូយព្រះអង្គហើយកណាខំធ្វើល្អធ្វើតែប៉ុនមិនបានជួបរឿងអាក្រក់អញ្ចឹងញាតិញោមធ្លាប់ឮអ្នកនិយាយចឹងហ៎ញោមធ្លាប់ឮហ្នឹងហើយតែអូយមកអាហ្នឹងដូចញាតិញោមអាហ្នឹងបនបាបចាស់វាមានពេលឲ្យផលវាដល់ពេលមែនទេញាតិញោមណាប៉ុន្តែបនថ្មីដែលយើងធ្វើនេះវាឲ្យផលនៅហ្នឹងហើយចឹងញាតិញោមតើមានសទ្ធាមួយជឿមុតមមឧទាហរណ៍ថាញាតិញោមទៅដាំដូងមានញាតិញោមមានតែសង្ស័យថាតិចតិចអញបានផ្លែត្នោតទៅមានសង្ស័យទេញាតិញោមអត់ទេអត់ទេអត់សង្ស័យទេយ៉ាងណាបើយើងធ្វើល្អយើងប្រកាសក្នុងចិត្តណាថាផលល្អនឹងបានត្រឡប់មកវិញហ្នឹងមែនទេញាតិញោមណាប៉ុន្តែជួបរឿងមិនល្អរាល់ថ្ងៃនេះអាហ្នឹងដោយសារកម្មល្អឬក៏កម្មមិនល្អញាតិញោមកម្មមិនល្អដូចនៅសម័យព្រះអញ្ចឹងមានឧបាសកម្នាក់គាត់ទៅសុំសិលហើយព្រលឹមឡើងគាត់ទៅលុបមុខនៅនឹងស្រះទឹកហ្នឹងចោលរត់មកតណាត់តណែងមកវាគេដេញហើយវាចង់រួចខ្លួនវាយកអីវ៉ាន់ហ្នឹងមកបោះនៅមាត់ស្រះហ្នឹងទៅដល់អ្នកភូមិរត់មកតាមក្រោយឃើញអីវ៉ាន់មាត់ស្រះវាយពីណាញោមវាយពីណាវាយបាសក់ហ្នឹងងាប់ទៅមិនវាយលុំអីញោមវាយស្លាប់នៅមាត់ស្រះហ្នឹងហើយភិក្ខុសង្ឃនៅនឹងវត្តបរិស័ទបាសកបាសិកាថាមិនសមទេព្រះអង្គមិនសមទេគាត់នឹងល្អណាស់មិនបានអញ្ចឹងមិនសមទេចឹងទៅបាននាំគ្នាទៅជួបព្រះសម្មាសម្ពុទ្ធបានព្រះអង្គសម្ដែងពីបុព្វកម្មឧបាសកនឹងធ្លាប់ជាអីញាតិញោមធ្លាប់ស្ដាប់ទេឧបាសកនឹងធ្លាប់ជាស្ដេចផែនដីដើរពពាតក្រុងដើរឃើញប្រពន្ធគេស្អាតអេអាមាត្យត្រូវមើលធ្វើម៉េចយកប្រពន្ធហ្នឹងយកនាងហ្នឹងឲ្យអញទៅបានហើយរល្បិចចោតប្រកាន់យកស្បែកជើងសុពណ៌បាទព្រះរាជាយកទៅដាក់នៅនឹងអតេះរបស់បរោះហ្នឹងទៅហើយចោតថាម៉េចខ្ញុំចោតថាម៉េចចោតថាជាចោលចាប់បរោះហ្នឹងយកទៅសម្លាប់ទៅណាចឹងបាបកម្មហ្នឹងដល់តែសម្លាប់គេចុងក្រោយមិនអញ្ចឹងខ្ញុំចុងក្រោយគេសម្លាប់មកវិញអញ្ចឹងទៅបានព្រះអង្គសម្ដែងថាសមហើយសមហើយភិក្ខុទាំងឡាយពីព្រោះឧបាសកនឹងធ្លាប់ធ្វើនៅបាណាតិបាតកម្មកម្មគឺការសម្លាប់ជីវិតអ្នកដទៃហ្នឹងហើយអញ្ចឹងហេតុដែលនាំឲ្យអាយុខ្លីមួយគឺអីគេញញោមហេតុនាំឲ្យអាយុខ្លីមួយសម្រាប់សត្វមិនរក្សាសិលទី1ហ្នឹងអញ្ចឹងបើចង់បានអាយុវែងត្រូវមិនវិញញាតិញោមរក្សាសិលហ្នឹងសិលទី1ហ្នឹងជាពិសេសហើយកុំបៀតបៀនកុំធ្វើបាបអ្នកណាវាយទាត់ធាក់គេទៅឈឺច្រើនវាយឆ្មាវាយឆ្កែវាយគោអីហ្នឹងណាញាតិញោមណាហ្នឹងនាំឲ្យមានជំងឺហើយបើជ្រុលទៅជាសម្លាប់នាំឲ្យមានអីវិញញាតិញោមនាំឲ្យមិនវិញហីនាំឲ្យអាយុខ្លីហ្នឹងកូនចៅអីហ្នឹងកុំនាំគ្នាធ្វើបាបចូលបន្ទប់ទឹកអីចឹងទៅចាក់សោពីក្រៅទៅបិទភ្លើងអីចឹងណាចូលប៉ុស្តិ៍3យប់អត់ដឹងរឿងលើហើយហ្នឹងហើយញាតិញោមកូនចៅខ្លះលេងញាតិញោមលេងណាដូចនាងម្នាក់នោះនាងម្នាក់ហ្នឹងគាត់លក់គាត់រស់ស៊ីលក់ស្រាហើយដល់លក់ស្រាវាមានអ្នកមកផឹកឲ្យលុយវាមានអ្នកមកផឹកអត់ឲ្យលុយហើយអាអ្នកមិនផឹកមិនឲ្យលុយហើយផឹកហើយមិនទៅផ្ទះទៀតដេកនៅទៀមស្រាហ្នឹងតែខឹងណាផឹកមិនឲ្យលុយហើយមិនព្រមទៅផ្ទះអញធ្វើបាបឯងម្ដងធ្វើបាបមិនអញ្ចឹងញាតិញោមធ្វើបាបមិនទៅប្រស្រាតខោប្រស្រាតខោមើលឯងអញឲ្យឯងឲ្យខ្មាស់គេណាបាបឯងញោមបាបឯងបាបតើប៉ុន្តែរទទួលទានមកមានយោនិសោមនសិការៈ ក្នុងចិត្តនឹងដឹងថាអញអញអត់បានធ្វើបុណ្យច្រើនហើយបានកើតមកជាតិនឹងក្រដឹងថាអត់បានធ្វើបុណ្យហ្មងអញ្ចឹងរកលុយរកកាក់មកដាក់បាតលោកព្រះបច្ចេកពុទ្ធអីអីចឹងមុនបិណ្ឌបាតមកប្រាថ្នានាងនឹងចង់ឲ្យបានរូបស្អាតហើយស្រឡាញ់សក់ថាជាតិណាណាសូមឲ្យមានសក់ស្អាតនាងនឹងគេដាក់ថ្នាំជូរសក់អស់ទៅខ្មាស់គេអញ្ចឹងសុំធ្វើម៉េចឲ្យបានសក់ស្អាតអញ្ចឹងនាងនឹងធ្វើធ្វើបុណ្យផងធ្វើអីផងញាតិញោមធ្វើបាបផងដល់ស្លាប់ទៅកម្មនឹងវាជំរុញឲ្យទៅកើតជាប្រែតវិមាននិកៈប្រែតប្រែត VIP ប្រែតនៅមានវិមាននៅហ្នឹងហើយប្រែតហ្នឹងគេមានលំដាប់គេដែរណាញាតិញោមណាហើយអ្នកឈ្មួញហ្នឹងធ្វើដំណើរពីឥណ្ឌាមករកស៊ីនៅសុវណ្ណភូមិហ្នឹងជួបប្រែតហ្នឹងអឺតកកចេញពីវិមានមកថាស្អាតអូយស្អាតសក់ហ្នឹងអាលើបអាលោងថានាងឯងមិនមនុស្សទេស្អាតណាស់ដូចទេពធីតាអញ្ចឹងនាងអើយនាងចេញមកមើលកុំចេញតែកកមកមើលចេញទាំងខ្លួនមកមើលបាននាងប្រែតហ្នឹងថាអត់ទេលោកឈ្មួញអើយខ្ញុំចេញទាំងខ្លួនអត់បានទេព្រោះខ្លួនខ្ញុំអត់អីញាតិញោមអត់អីអត់អីអត់អីអត់ខោអាវស្រាតណូគោកចឹងទៅបាបអីដែលធ្វើឲ្យកើតមកអត់មានខោអាវស្លៀកចឹងញាតិញោមប្រស្រាតគេហ្នឹងហ្នឹងហើយអារឿងគេจะពាក់លុយរឿងមួយអារឿងយើងប្រស្រាតគេរឿងបាបមួយទៀតហ្នឹងហើយហើយបាននាយសំពៅហ្នឹងតើអូយនាងចង់បានសម្ពុតអីម៉ូតអីយកចាស់ខ្ញុំមានមកសំពៅនាងនឹងថាទេលោកនាយសំពៅឲ្យត្រង់ត្រង់អញ្ចឹងឲ្យមិនបានទេតើតែធ្វើម៉េចបានបានញាតិញោមធ្វើម៉េចតើតែលោកនាយសំពៅសួរមើលក្នុងក្នុងក្នុងសំពៅនឹងមាននាយឈ្មួញណាមួយមុននឹងចុះសំពៅបានសុំសិលហ៎សួរមើលដល់សួរទៅបានម្នាក់អូអញ្ចឹងសុំអញ្ជើញគាត់មកឲ្យជូនសម្ពុតខោអាវនឹងទៅគាត់ហើយចាំចាំអីញាតិញោមចាំអីចាំឧទ្ទិសបុណ្យឲ្យខ្ញុំហើយអញ្ចឹងបានរៀបចំឲ្យឧបាសកជានាយឈ្មួញនឹងស្លៀកពាក់អីស្អាតបាតមួយទឹកអីត្រឹមត្រូវមកជូនជូនហើយឧទ្ទិសសូមឧទ្ទិសបុណ្យកុសលថ្វាយខោអាវនេះជូនដល់នាងនាងប្រែតសូមឲ្យនាងប្រែតហ្នឹងទទួលត្រេកអរអនុមោទនានេះកម្លាំងបុណ្យហ្នឹងណាកម្លាំងបុណ្យហ្នឹងទៅកាត់ផ្ដាច់ជីវិតនាងប្រែតហ្នឹងឲ្យស្លាប់ទៅឧបឃាតកកម្មចូលទៅសម្លាប់ជីវិតប្រែតហ្នឹងហើយជាចនកកម្មឲ្យកើតជាកំណើតទេពធីតាហ្មងញាតិញោមហើយបង្ហាញខ្លួនមកស្អាតពួកឈ្មួញអតេសហ្នឹងពួកឈ្មួញសំពៅហ្នឹងឃើញអូយនាងស្អាតណាស់មានស្លៀកពាក់អីនាងជាស្អីមកពីណាทั้งលោកនាយសំពៅខ្ញុំហ្នឹងហើយប្រែតមិញហ្នឹងណាហើយបានស្អាតហ្នឹងដោយសារអីញាតិញោមដោយសារអីដោយសារអីដោយសារបុណ្យពីណាឧទ្ទិសជូនទៅបុណ្យនាយសំពៅហ្នឹងហ្នឹងហើយហើយក៏ត្រូវអាស្រ័យអ្នកមានសិលផងដែរហ្នឹងហើយបានជាឱកាសបំពេញនៅកុសលឧទ្ទិសជូនទៅជាការតបស្នងសងគុណចំពោះលោកឪពុកនិងបុព្វការីជនដែលបានធ្វើមរណកាលទៅបានមកចំណែកបានបុណ្យមកយើងជាកូនផងមកចំណែកហ្នឹងក៏បានគាត់ត្រេកអរទៅបានបុណ្យទៅគាត់ផងប៉ុន្តែបុណ្យនៅគេហើយបុណ្យនៅយើងមួយណាងាយប្រើជាងញាតិញោមមកលុយគេហើយលុយយើងញាតិញោមហ្នឹងហើយមានលុយយើងហើយស្រួលជាងអញ្ចឹងញាតិញោមកុំចាំកូនឧទ្ទិសអីចាំកុំចាំកូនឧទ្ទិសអីប្រឹងធ្វើខ្លួនឯងទៅណាញាតិញោមណាហ្នឹងហើយអឺព្រះអង្គមិនឲ្យមានសេចក្តីប្រមាទថាចាំដល់ចាស់សិនចាំរៀបកូនហើយសិនចាំធ្វើបុណ្យចាំធ្វើទានចាំសុំសិលចាំស្ដាប់ធម៌ទេពីព្រោះជីវិតនឹងវាមិនទៀងហ្នឹងហើយព្រះអង្គសម្ដែងអភិតរេថកល្យានេបាបាំងបាបាចិត្តតាំងនិវារយេថាបុគ្គលក៏បីធ្វើបុណ្យហ្នឹងឲ្យលឿនលឿនទៅឲ្យបញ្ញាប់បញ្ញាលធ្វើបុណ្យហ្នឹងទៅក៏បីវាចិត្តហ្នឹងកុំឲ្យវាជាប់នៅក្នុងបាបអកុសលហ្នឹងពីព្រោះវាទាញយើង ឲ្យលួងទៅបន្តិចម្ដងបន្តិចម្ដងហើយចាញ់បោកវាវាឲ្យយើងខឹងតិចទៅជេរតិចទៅអឺរើរឿងវាតិចទៅនិយាយដើមទៅចំណែនទៅចិត្តហ្នឹងចិត្តខូចហ្នឹងវាបបួលយើងឲ្យធ្វើបាបដល់ពេលទទួលផលបាបពីណាអ្នកទទួលញាតិញោមយើងណាយើងចាញ់បោកវាវាបបួលយើងឲ្យជេរឲ្យចំណែនឲ្យស្អប់ឲ្យរើរឿងឲ្យគុំឲ្យគួនអញ្ចឹងទៅហើយដល់ពេលបាបកម្មវិលវល់ពីវរាវ័នកក្នុងសង្សារវដ្តវែងឆ្ងាយណាហ្នឹងហើយអឺកើតមកបើមានបាបមកជាមួយទៅអឺទៅជាគេមិនស្រឡាញ់គេមិនចូលចិត្តគេមិនរាប់អានទៅនាងម្នាក់នោះអឺនាងម្នាក់នោះខឹងនឹងលោកមកបិណ្ឌបាតហ្នឹងហើយមកទៅលោកបិណ្ឌបាតទៅធុញណាមកមានដៃមានជើងមិនព្រមដើររស់ស៊ីអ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 ញ្ចឹងណាហើយទៅនឹកហើយក៏ទៅមុខទៅមាត់ពេកឲ្យទៅឲ្យទៅឲ្យទៅឲ្យបាត់ចឹងណាញាតិញោមហ្នឹងហើយអឺបានប៉ុននេះញាតិញោមឲ្យចឹងបានទេបានខ្លះហ៎បានខ្លះហ៎ហ្នឹងហើយបានខ្លះដែរឲ្យអីមានចេតនាឲ្យដែរប៉ុន្តែវាគម្រោះគម្រើយជាបុណ្យអសប្បុរសអញ្ចឹងណាញាតិញោមណាដល់ពេលបានផលមកវិញទៀនណាដាំពូជហ្នឹងអ្នកធ្វើទៀនហ្នឹងដាំពូជជាអ្នកមានកើតមកក្នុងតកូលជាសិទ្ធិប៉ុន្តែឧបនិស្ស័យឧបនិស្ស័យដែលគម្រោះគម្រើយជាមួយអ្នកមានសិលកើតមកវាមិនដឹងល្មិចម៉ែឪអត់ចូលចិត្តហ្មងញាតិញោមញាតិញោមធ្លាប់ជួបកូនចៅខ្លះរៀងត្អូញអូយម៉ែស្រឡាញ់អានោះជាងអត់ស្រឡាញ់អញទេធ្លាប់លឺអីធ្លាប់លឺអីហ្នឹងហើយមិនបានចឹងម៉ែមិនលំអៀងណាស់អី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 ចឹងទៅហើយតូចចិត្តហើយតាំងអាត្មាធ្លាប់ជួបហើយតាំងបន្ទោសម៉ែបន្ទោសឪហ៎ខ្ញុំនឹងវាមិនល្អដូចគេស្អីស្អីរំលឹករំលើកមកហើយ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 ពិបាកបាក់ពីណាញោមបាក់គេបាក់យើងបាក់ខ្លួនឯងហ្នឹងអាត្មានិយាយបញ្ចប់រឿងហ្នឹងបន្តិចទៅចប់នាងហ្នឹងកើតមកម៉ែម៉ែឪអត់កើតមកជាកូនសេដ្ឋីមែនប៉ុន្តែម៉ែឪអត់ស្រឡាញ់ហើយប៉ុន្តែថាជាកូនហើយមិនដឹងធ្វើម៉េចអាយុ16ម៉ែឪរៀបការទៅហើយស្រុកឥណ្ឌាគេផ្សំផ្គុំម៉ែឪអ្នកផ្សំផ្គុំហ្នឹងញាតិញោមណាទៅការជាមួយប្តីនោះប្តីក៏អើបើម៉ែរៀបឲ្យហើយក៏ចេះតែអីញាតិញោមចេះតែយកទៅប៉ុន្តែអត់ស្រឡាញ់ទេទៅលេងទៅឯណាហ្នឹងដូចគេស្រុកឥណ្ឌាគេហៅប៉ុនអ្នកខត្តរឹកដូចប៉ុនអុំទូកយើងអញ្ចឹង3ថ្ងៃអញ្ចឹងណាហើយទៅលេងបាត់ទៅដើរទៅនាំនាងអ្នកណាដើរលេងបាត់ទៅនាងជាប្រពន្ធហ្នឹងមិនចឹងញាតិញោមនាងជាប្រពន្ធហ្នឹងនៅដេកផ្ទះអញ្ចឹងសម្រក់ទឹកភ្នែកមិនគួរណាសប្តីអញហេតុអីទុកអញចោលអញ្ចឹងទៅពេលប្តីមកពីលេងវិញអឺទៅអ៊ូបងឯងទៅដើរលេងមិនមិននាំខ្ញុំទៅផងទុកខ្ញុំចោលអញ្ចឹងប្តីនោះនឹកឃើញខ្ជិលឆ្លោះជាមួយប្រពន្ធណាញាតិញោមណាញាតិញោមញាតិញោមស្រីស្រីជួយចិត្តលូច្រើនហ៎ហើយប្តីនោះតើអញ្ចឹងអត់អីទេអូនឯងស្អែកចាំរៀបចំខោអាវអើយចាំស្អែកចាំបងនាំដើរលេងថាឲ្យតែរួចខ្លួនណាញាតិញោមហ្នឹងហើយស្អែកអូនាងនឹងសប្បាយចិត្តព្រលុំឡើងស្លៀកពាក់អីអីអីចាំតាំងពីម៉ោង7ព្រឹកដល់ម៉ោង2ថ្ងៃត្រង់អត់ឃើញសួរអ្នកបំរើនាងអ្នកនាងឯងទៅមើលស្វាមីអញមើលទៅណាបានគេមកប្រាប់ថាអូនាងម្ចាស់ហើយលោកប្រុសទៅតាំងពីព្រលឹមម៉េះអូយតូចចិត្តអាអញមើលទៅមិនឈប់រស់ឈប់អីទៀតណានៅផ្ទះម៉ែក៏ម៉ែអីញញក៏ម៉ែអីក៏ម៉ែអត់ស្រឡាញ់មកការប្តីក៏ប្តីអត់យល់ចិត្តអត់ស្រឡាញ់អញ្ចឹងទៅងាប់ក្នុងព្រៃបណ្ដោយទៅដឹកអីវ៉ាន់មកទេចូលព្រៃហ្មងប៉ុន្តែនឹកឃើញនាងហ្នឹងមានឧបនិស្ស័យមួយនឹកឃើញថាអញគេមិនស្រឡាញ់គេមិនចូលចិត្តហ្នឹងដោយសារអីញញោមដោយសារអីខ្វះអីខ្វះអីខ្វះប៉ុនហើយខ្វះប៉ុនហើយបានជាអញ្ចឹងអើចូលព្រៃទៅនឹកឃើញហើយអញ្ចឹងតានាំគ្នានាំហ្នឹងខ្លួនឯងយកអីវ៉ាន់អីទៅហ្នឹងបានអឺរបស់របរគ្រឿងអលង្ការអីផ្កាភ្ញីយកទៅបូជាព្រះចេតិយព្រះសារីរិកធាតុព្រះសម្មាសម្ពុទ្ធហើយអឺខ្វះប៉ុនខ្វះប៉ុនឲ្យធ្វើម៉េចទេមិនដឹងឥឡូវឥឡូវធ្វើប៉ុនថ្មីណាញាតិញោមណាហ្នឹងហើយធ្វើប៉ុនថ្មីទៅថ្វាយទៅបូជាទៅចិត្តវាមិនទេញាតិញោមចិត្តវាមិនហ៎វាជ្រះថ្លាទៅវាភ្លេចអីញាតិញោមភ្លេចអី ភ្លេចខឹងភ្លេចទុកភ្លេចអារឿងអន់ចិត្តប្តីរត់ចោលអីដែរប្តីឈប់ភ្លេចឈប់ឈប់ដែរអញហ្នឹងឯងធ្វើបន់ណាបន់ទៅថ្វាយទៀនទៅហើយធ្វើទៀនថ្វាយចិត្តជ្រះថ្លាបរិសុទ្ធចំពោះព្រះសម្មាសម្ពុទ្ធមានតែបន់តិចអីញាតិញោមហើយគ្រាន់តែធ្វើអីហើយរួចរាល់ទៅបន់ហ្នឹងកើតនៅក្នុងចិត្តរបស់នាងហើយបន់ហ្នឹងវាជំរុញឲ្យពីណានឹកញាតិញោមឲ្យពីណាប្តីថាចំអញមិនចោលមកចោលប្រពន្ធអញចឹងរត់វឹងពីកន្លែងបន់មកមកដល់ផ្ទះសួរអ្នកបម្រើអីទៅទាំងអ្នកមនាងរត់ទៅក្នុងព្រៃហើយហើយចឹងតាមមកចឹងទៅណែដែលគេតាមដែលគេស្រឡាញ់ញាតិមិត្តបងប្អូនមកស្រឡាញ់វិញដោយអំណាចនៃអីញាតិញោមអំណាចនៃអីអំណាចនៃបន់អញ្ចឹងញាតិញោមអឺដូចថាបើរោមមិនសូវបានដាក់ទៅមិនសូវត្រូវមិនសូវមានគេស្រឡាញ់ចូលចិត្តកំណត់ដឹងថាអញខ្វះអីញាតិញោមខ្វះអីខ្វះបនហើយអញ្ចឹងកុំអន់ចិត្តកុំតូចចិត្តអីអាហ្នឹងកម្មយើងតើអញ្ចឹងត្រូវធ្វើម៉េចអីញាតិញោមត្រូវធ្វើម៉េចទៅអឺសាងបនថែមសាងបនថែមកុំកំណាញ់កុំស្វិតចិញ្ចឹមម៉ែចិញ្ចឹមឪជួយសង្គ្រោះគេអញ្ចឹងទៅធ្វើទានរក្សាសិលទៅកុំកុំតូចចិត្តថាអូអញយ៉ាប់ជាងគេគេល្អជាងអញគេរកស៊ីចេះតែបានចេះតែមានអញក៏ដូចមិនដូចគេអីអីអីអញ្ចឹងតែប្រៀបធៀបទៅវាកើតអីញាតិញោមកើតអីកើតកើតអកុសលមួម៉ៅប្រៀបធៀបគេបានរកស៊ីមិនបានមានទៅរៀនសូត្រពីគេទៅប៉ុន្តែប្រៀបធៀបឲ្យតូចចិត្តឲ្យអន់ចិត្តខឹងហ្នឹងនាំឲ្យកើតបាបអនុមោទនាមើលទៅ នេះមានបងប្រុសម្នាក់នេះគាត់សួរថាតើកណាគួរជឿលើហុងស៊ុយឆុងឆ្នាំ100%ឬអត់គុណចាស់ដោយយោងទៅតាមឆ្នាំកណាឆ្នាំហ្នឹងឆុងអាហ្នឹងបើតាមក្បួនហៅអីទៅទេអាហ្នឹងដូចថាវាឆ្នាំវាមិនល្អសយឬក៏ថាយើងវាមិនត្រូវជាមួយកង់មួយអ្នកនេះកង់ឆុងជាមួយអ្នកនោះអីចឹងណាបើនិយាយពីនៅក្នុងធម៌វិញទៅចោះថាជីវិតរបស់យើងហ្នឹងវាមានឡើងមានចុះដូចទឹកអលោកចឹងអើឆ្នាំណាបុណ្យយើងវាច្រើនទៅបុណ្យចាស់ផងបុណ្យថ្មីនឹងវាច្រើនទៅវារកស៊ីទទួលទានអីចេះតែបានចេះតែមានទៅហើយឆ្នាំណាឆ្នាំណាវាខ្សត់ទៅក៏វាធ្លាក់ចុះមកវិញមកដំណើរនៃធម្មជាតិកម្លាំងសម្ពាយកម្មហ្នឹងបើយើងចង់បានល្អអាត្មាគិតថាយើងប្រឹងធ្វើល្អទៅយើងចង់បានស្វាយយើងដាំស្វាយយើងចង់បានដូងយើងដាំដូងយើងចង់បានផលល្អយើងប្រឹងធ្វើល្អចិញ្ចឹមម៉ែចិញ្ចឹមឪដាក់បាតប្រសង់ថ្វាយអង្គមព្រះថ្វាយផ្កាស្ដាប់ធម៌អាមិនចងចិត្តគំនុំគុំគួនមិនស្មុកមិនស្មាញមិនចំណែននិន្ទាគេទេអាហ្នឹងដាំពូជល្អហើយហើយអាហ្នឹងអូតូម៉ាទិកវាបានផលល្អហើយយើងអត់ចាំបាច់ទេបានមិនបានអីទេគឺវាល្អអញ្ចឹងហ្មងយើងជឿជាក់មានសទ្ធាហ្នឹងណាអឺបើវាខ្លះដែរឧទាហរណ៍ទៅយើងឆ្នាំហ្នឹងយើងប្រឹងធ្វើល្អប៉ុន្តែដូចជាមិនទាន់បានផលសោះជួបតែរឿងមិនល្អអាហ្នឹងរឿងមិនល្អវាជាផលនៃបាបកម្មចាស់យើងអាហ្នឹងយើងធ្វើមិនដឹងថាយើងធ្លាប់ធ្វើអីអាក្រក់ហ្នឹងក្នុងសង្សារវដ្តនេះអ្នកណាក៏ធ្លាប់សិតតែធ្លាប់ធ្វើអាក្រក់กับគេខ្លះកុហកបោកប្រាស់គេខ្លះទៅអឺធ្វើសម្ដីសម្ដៅអាក្រក់ជាមួយម៉ែជាមួយឪទៅហើយដល់ពេលកម្មហ្នឹងវាមានពេលឲ្យផលឆ្នាំហ្នឹងយើងជួបរឿងហ្នឹងទៅខំរត់ខំជៀសមិនក៏មិនរួចដែរកម្លាំងកម្មនេះចាំបាច់ថាយើងឯងសំបីតែព្រះក៏លោកកិច្ចមិនរួចដែរអញ្ចេះបើឧទាហរណ៍ថាយើងជួបរឿងមិនល្អអញ្ចឹងយើងខំបំពេញបុណ្យមកយកអីបាយទឹកទៅជូនម៉ែជូនឪលុយកាក់ជូនម៉ែជូនឪយកចង្ហាន់មកប្រគេនព្រះសង្ឃធ្វើទៀនណាជាមួយអ្នកនេះអ្នកនោះខ្លះដែរវាមិនឲ្យអស់លុយអស់កាក់អីលក់ផ្ទះលក់ស្បែងធ្វើបុណ្យទេប៉ុន្តែ បែរចិត្តបែរអារម្មណ៍មកធ្វើអំពើល្អថ្វាយអង្គមព្រះរៀងរាល់ថ្ងៃសមាទានសិលអីចឹងទៅអាហ្នឹងកម្លាំងបុណ្យណាកម្លាំងបុណ្យថ្មីវាអាចជួយមិនអាចទៅលុបលាងកម្មចាស់អីបានទេប៉ុន្តែបើឧបមាដូចជាថាអឺសម្លវាប្រៃអញ្ចឹងយើងចាក់ទឹកថែមតិចទៅវារងសាបតិចហើយយ៉ាងណាកម្មចាស់វាមានហើយប៉ុន្តែយើងសំបុណ្យថ្មីទៅបានបុណ្យថ្មីនឹងទៅជួយឲ្យផលល្អចន្លោះចន្លោះចន្លោះពេលអញ្ចឹងទៅវាមិនអាក្រក់សុទ្ធពេកអាហ្នឹងកម្លាំងបុណ្យហ្នឹងណាហើយបើយើងទៅស្មុកស្មាញភ័យព្រួយបារម្ភកើតទុក្ខអូចេះទៅហ៊ូចុះទៅដើរវិលវល់ហើយជឿតាមពាក្យគេហ្នឹងអាហ្នឹងអាចអាវិលវល់អាព្រួយបារម្ភហ្នឹងវាជាបាបថ្មីទៅវិញហើយធ្វើឲ្យរឿងហ្នឹងកាន់តែស្មុគស្មាញឡើងជាងតើហ៊ានទទួលស្គាល់អាហ្នឹងហ่ะផឹងទៅតស៊ូស្មោះត្រង់ចាំម៉ែចាំឪថែអាសាកូនប្រពន្ធឲ្យបានល្អកុំផ្ដេសកុំផ្ដាស់អឺហើយធ្វើទានរក្សាសិលថ្វាយអង្គមព្រះអីចឹងទៅអាហ្នឹងយើងរៀនទទួលស្គាល់ការពិតទេជីវិតហ្នឹងវាមានអញ្ចឹងអាហ្នឹងយើងមិនសូវញញីញញ័រតក់ស្លុតខ្លាំងទេហើយយើងជឿលើសមត្ថភាពខ្លួនឯងយើងជឿលើកម្លាំងបុណ្យរបស់ខ្លួនឯងយើងគិតថាល្អអាក្រក់ក្នុងជីវិតនេះជាលទ្ធផលនៃទង្វើដែលយើងបានធ្វើមិនមានអ្នកណាជាអ្នកឲ្យយើងអាក្រក់ឲ្យយើងល្អបើយើងប្រឹងសាងល្អយើងបានផលល្អបើយើងធ្វើអាក្រក់យើងបានផលអាក្រក់ហើយបើបច្ចុប្បន្នហ្នឹងវាជួបរឿងអាក្រក់អាហ្នឹងវាមិនមែនពីណាអ្នកឲ្យយើងទេកម្មយើងទេអញ្ចឹងយើងប្រឹងសាងល្អថ្មីទៀតទៅអនុមោទនាមានប្អូនម្នាក់និងប្អូនប្រុសប្អូនស្រីឯងគាត់ថាកណាមានសម្ពាធផ្លូវចិត្តស្មុគស្មាញមានអារម្មណ៍ថាមនុស្សជុំវិញខ្លួនមិនឲ្យតម្លៃជាស្ដីបញ្ចេញកំហឹងដាក់គ្រប់ពេលពិបាកនឹងរស់នៅណាស់មិននឹងទ្រាំដល់ពេលណាទេបើនិយាយពីរឿងថាមានសម្ពាធអាហ្នឹងវានិយាយក្នុងន័យជាទូទៅបានគេនិយាយគេស្ដីគេប្រឈឺឌឺដងគេមិនឲ្យតម្លៃគេជេរស្ដីអាហ្នឹងអាចមានជាពិសេសអ្នកនៅជុំវិញខ្លួនដែលមិនយល់ចិត្តហើយនិយាយធ្វើម៉េចឲ្យទៅរួចពីមាត់អត់គិតពីសុខទុក្ខរបស់អ្នកដទៃបើនិយាយនៅក្នុងធម៌តកតងនឹងអារម្មណ៍ដែលមកប៉ះខ្ទប់នឹងភ្នែកជាច្រមុះអណ្ដាតកាយហ្នឹងវាជាដំណើរនៃធម្មជាតិពេលខ្លះជួបអារម្មណ៍ល្អពេលខ្លះជួបអារម្មណ៍មិនល្អសុខទុក្ខវាស្ថិតនៅលើថាតើយើងប្រតិកម្មជាមួយនឹងអារម្មណ៍ហ្នឹងយ៉ាងម៉េចទេបើយើងខ្វះបញ្ញាយើងមួម៉ៅយើងក្តៅក្រហាយយើងគិតថាគេមិនឲ្យតម្លៃបើយើងមានបញ្ញាកំណត់ដឹងថាជាធម្មតានៃជីវិតវាជួបរឿងល្អខ្លះមិនល្អខ្លះអារម្មណ៍ល្អខ្លះអារម្មណ៍មិនល្អខ្លះមកប៉ះខ្ទប់ខាងក្នុងនេះហើយបើជួបហើយក៏រលត់ផុតទៅអាហ្នឹងមិនកើតទុកខ្លាំងទេប៉ុន្តែបើយើងយកពាក្យយកសម្ដីយកអារម្មណ៍ហ្នឹងមកអោបកសោបត្រេះរិះពិចារណាមិនបានអញ្ចឹងមិនបានអញ្ចឹងអាហ្នឹងវាឆេះទំនួចភ្លើងវាតូចប៉ុន្តែវាធ្វើឲ្យឆេះដល់ផ្ទះចិត្តរបស់យើងនេះវាមនុស្សដែលនៅក្បែរខ្លួនហ្នឹងវាមានឥទ្ធិពលខ្លាំងលើផ្លូវចិត្តយើងអញ្ចឹងបាននៅក្នុងធម៌សម្ដែងពីការសែបគប់ណាប៉ុន្តែបើថាអ្នកដទៃពិបាកយើងងាយទេងាយនឹងជៀសនឹងវានឹងវៀងឯងប៉ុន្តែបើអ្នកនៅក្បែរខ្លួនហ្នឹងពិបាកជៀសវៀងរត់គេចទៅណាអានឹងវាតតែយើងកំណត់ដឹងថាមនុស្សនឹងអញ្ចឹងហើយ បើគាត់ក្តៅក្រហល់ក្រហាយនឹកក្នុងចិត្តថាគាត់ហ្នឹងវាមានភ្លើងហើយហើយវាឆេះនៅក្នុងខ្លួនគាត់ហើយវារាលដាលមកយើងនៅក្បែរប៉ុន្តែអ្នកដែលក្តៅជាងគេគឺខ្លួនគាត់ប៉ុន្តែយើងខ្វះការពិចារណាក៏យើងក្តៅមួយគាត់ដែរយើងនិយាយស្ដីបដៅនៅតែស្ដីបដៅប៉ុន្តែពេលខ្លះมันអាចនឹងបានដូចចិត្តយើងគ្រប់រឿងទេអញ្ចឹងវាតលមានឧបេក្ខាចិត្តមានបញ្ញាមួយកំណត់ដឹងថាមនុស្សនឹងវាមានសម្ពីកម្មផ្សេងគ្នាអញ្ចឹងអឺយើងអប់រំចិត្តយូរទៅមានតែនឹកทั้งអាណិតថាមិនបានមនុស្សនឹងទៅអញ្ចឹងមនុស្សនឹងសំបាបសំកម្មពីវិរិយវែងឆ្ងាយហើយអឺឃើញអ្នកដែលដូចថាប្រព្រឹត្តមិនល្អហ្នឹងណាជួយកែឲ្យអាណិតថាវាបាបកម្មពីវិរិយអញ្ចឹងมันជាមានកំហឹងកំហល់អីទេជាបទជនតែមានខ្លះហើយប៉ុន្តែថាការអប់រំកម្លាំងនៃបញ្ញាហ្នឹងវាអាចឈ្នះអកុសលអញ្ចឹងហើយតលរៀនទាញចិត្តមកនៅក្នុងធម៌អាមកវត្តមកវាថ្វាយគុំព្រះបូជាផ្កាស្ដាប់ធម៌ទៅសែបគប់មិត្តភក្តិណាល្អល្អជាកល្យាណមិត្តអានសិភៅធម៌ធ្វើសមាធិដូរកុំឲ្យយើងយកអារម្មណ៍ហ្នឹងមកច្រាមចិត្តរហូតណាយើងជួបម្ដងហើយជារឿងមិនល្អយើងយកមកដេកកើតទុកទៀតអាហ្នឹងដូចយើងច្រាមចិត្តនឹងឲ្យឈឺចាប់ច្រើនដងអញ្ចឹងអាហ្នឹងតើរៀនទទួលស្គាល់ការពិតតើរៀនកំណត់ដឹងថាមនុស្សនឹងអញ្ចឹងតើរៀនទទួលស្គាល់ថាជីវិតនឹងវាជួបរឿងអញ្ចឹងកិច្ចទៅណាក៏អាហ្នឹងបើនិយាយពីក្នុងអភិធម្មវាជាអកុសលវិបាកត្រូវឮសំឡេងមិនពិរោះត្រូវមើលឃើញរូបមិនល្អអីចឹងធំក្លិនមិនល្អអីចឹងទៅអាហ្នឹងផលនៃអកុសលដែលយើងបានធ្វើហើយយើងដោះស្រាយយើងទៅមុខទៀតយើងសាងអំពើល្អយើងចម្រើនបុណ្យនៅក្នុងចិត្តយើងអាហ្នឹងជួបរឿងក៏នៅតែជួបនឹងឯងប៉ុន្តែគ្រាន់តែវាមិនពិបាកចិត្តដោយសារកម្លាំងនៃបញ្ញាអនុមោទនាមានប្អូនប្រុសម្នាក់សួរថាដូចគុណហេតុអ្វីខ្ញុំតែងតែគិតរឿងអវិជ្ជមានចូលខ្លួនរហូតអញ្ចឹងអានឹងមកពីយើងសំចិត្តមានន័យថាសំចិត្តវាមានន័យថាវាតោងរកអារម្មណ៍អានឹងដូចក្នុងកងធនាគារអញ្ចឹងបើយើងអាសាចាយច្រើនខ្ចីធនាគារจะពាក់ធនាគារច្រើនបើយើងអាសាសំលុយយើងមានលុយនៅក្នុងកងច្រើនដែរចិត្តហ្នឹងវាសំយ៉ាងដែរបើឧទាហរណ៍ថាយើងសំជួយចិត្តអន់ចិត្តជួយចិត្តតូចចិត្តជួយចិត្តគិតថាមិនអ្នកនឹងនិយាយអញ្ចឹងដាក់អញវាមិនសមសោះអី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 អញ្ចឹងមិនសមរឿងតូចចិត្តអន់ចិត្តអង្គធរទោសៈអន់ចិត្តតូចចិត្តខឹងហ្នឹងណាហើយតែសំយូរយូរយូរទៅវាចេញមកតារឿងមិនល្អរឿងគេធ្វើអាក្រក់គេនិយាយអាក្រក់ដាក់បើមិនអញ្ចឹងឯអ្នកខ្លះដូចថាព្រួយរឿងដែលមិនទាន់កើតឡើងបារម្ភអើយតិចចេះទៅតិចចុះទៅទៅតិចជួបរឿងនេះទៅតិចជួបរឿងនោះទៅអញ្ចឹងចេះតែសំរឿងហ្នឹងមិនទាន់កើតទេប៉ុន្តែយើងបង្កើតរឿងហ្នឹងទុកឲ្យហើយអញ្ចឹងពេលខ្លះរឿងវាអាក្រក់អញ្ចឹងមែនពេលខ្លះរឿងវាអត់អាក្រក់អញ្ចឹងប៉ុន្តែយើងបង្កើតរឿងហ្នឹងទុកឲ្យហើយដល់យូរយូរទៅវាកណោអញ្ចឹងវាតើមានស្មារតីមួយកំណត់ដឹងថាឡើយតារឿងហួសហើយកុំសំទៀតពីព្រោះអាហ្នឹងដូចយើងដាំដើមឈើអញ្ចឹងយើងអាសាចាក់ទឹកចាក់ជីវាចេញផ្លែចេញផ្កាមកបុណ្យក៏អញ្ចឹងបាបក៏អញ្ចឹងបើបុណ្យយើងអាសានឹកទៅយើងបានបុណ្យថែមបើបាបយើងអាសានឹកវាទៅយើងបានបាបថែម អឺអញ្ចឹងតើមានស្មារតីសតិកំណត់ដឹងថាអូអារម្មណ៍នេះនាំឲ្យអញកើតបុណ្យឧទាហរណ៍បុណ្យដែលយើងបានធ្វើហើយលុយយើងបានជូនម៉ែហើយចង្ហាន់យើងថ្វាយចំពោះព្រះសង្ឃហើយយើងបានជួយសង្គ្រោះអ្នកនេះនោះអានឹងនឹកទៅអូសบายចិត្តសบายចិត្តអានឹងបានបុណ្យណាហើយសន្សំអញ្ចឹងវិញកុំឲ្យសន្សំអានេះនិយាយដើមអញអានេះអឺអាក្រក់ធ្វើក្រក់ដាក់អញអីចឹងណាយើងកុំឲ្យសូវរំលឹករំលើកអញ្ចឹងចឹងណាអញ្ចឹងតើមានតើមានសតិបញ្ញានឹងឯងសតិវាតាមដឹងបញ្ញាទៅជួយរំលត់អាសេចក្តីទុក្ខហ្នឹងដល់អញ្ចឹងយើងងាកមកសន្សំចិត្តល្អចិត្តមេត្តាចិត្តជួយសង្គ្រោះចិត្តផ្ដល់សេចក្តីស្រឡាញ់អាចិត្តមានបញ្ញាទៅឲ្យឃើញតែហ្នឹងជីវិតហ្នឹងតែប្រឹងប្រែងទៅជួបអារឿងណាដោះរឿងហ្នឹងទៅយើងសំល្អទៅអាមានសទ្ធាមួយកំណត់ដឹងថាអញធ្វើល្អពូជល្អបានផលល្អហើយមិនបាត់សទ្ធាហ្នឹងឯងសទ្ធាហ្នឹងមុតមមអញ្ចឹងហើយបើជួបរឿងអាក្រក់អាហ្នឹងធ្វើម៉េចយើងត្រូវមានកម្មយើងធ្លាប់ធ្វើមកមិនល្អយើងត្រូវជួបចឹងយើងកាត់សេចក្តីទុក្ខហ្នឹងឲ្យកណាត់កណាត់ទៅប្រឡែងទៅយើងអត់សូវពិបាកទេអញ្ចឹងតើមានស្មារតីមួយជាអង្គរៈការពារចិត្តកុំឲ្យវាដើរក្នុងផ្លូវខុសបើវាដើរក្នុងផ្លូវខុសទាញត្រឡប់មកវិញឲ្យមកដើរក្នុងផ្លូវត្រូវតាមពន្លឺនៃបញ្ញាបញ្ញានឹងជួយពន្យល់ធ្វើម៉េចឲ្យយើងរួចផុតពីអារម្មណ៍ដែលនាំឲ្យកើតទុក្ខហ្នឹងឧទាហរណ៍ថាយើងសម្លឹងឃើញថាជីវិតហ្នឹងវាអញ្ចឹងมันអាចថាស្អីស្អីបានដូចចិត្តទេឃើញឃើញឃើញអញ្ចឹងឃើញហេតុផលអញ្ចឹងយើងហ្នឹងឯងធ្វើម៉េចជីវិតហ្នឹងវាត្រូវអញ្ចឹងវាស្រាលអត់ព្រួយអត់បារម្ភខ្លាំងពេកទេអនុមោទនាចរិតនិយាយពីចរិតរបស់មនុស្សយើងហ្នឹងនៅក្នុងធម៌មាន6ទី1លោកហៅថារាគៈចរិតមនុស្សហ្នឹងចូលចិត្តស្អាតហើយជាប់ជំពាក់អឺទេអន្តាយច្រើនណាស់ហើយឃើញស្អីស្អាតតិចជាប់ហើយរបស់ស្អាតទូរស័ព្ទថ្មីស្រីស្អាតដើរពីមុខងាកបាក់កអឺហើយនឹងអ្នកនឹងធ្លាប់ធ្វើបុណ្យដែរប៉ុន្តែធ្វើបុណ្យនឹងដូចថាវារៀងជាប់នឹងចិត្តចង់ឲ្យគេសរសើរជាប់ប្រាថ្នាថាទៅណាមកណាឲ្យអញស្អាតអីចឹងណាហ្នឹងហើយចឹងវាមាននិស័យអឺរៀងជាប់ចម្ពាក់ច្រើនលោកហៅថារាគៈចរិតក្នុងក្បួនថាអ្នកនឹងជាចិត្តហូបបង្អែមផ្អែមច្រើនហើយបើដើរវិញថ្នមហើយបើចូលបន្ទប់ទឹកវិញនៅនឹងចេញពីបន្ទប់ទឹកមិនរួចទេអានឹងលោកហៅរាគៈចរិតហើយទៅណាមកណារៀងទេអន្តាយជាងគេបើចេញពីផ្ទះភ្លេចនេះភ្លេចនោះអូចេញចូលមិនចេះចប់ទេទី2លោកហៅទោសចរិតខឹងច្រើនញ៉ែញ៉ាវច្រើនមុងម៉ាំងច្រើនធ្លាប់ជួបនេះចឹងហ៎ធ្លាប់ជួបហ៎អឺសំបើក្នុងធម៌ថាអ្នកនឹងអាចថាជាប់បដិសន្ធិជាតិមុនមកពីសัตว์កាចកាចមកពីប្រែតនរកអីចឹងទៅមកកាចតាំងពេលនៅជាមនុស្សហើយបើកើតក្នុងពោះម៉ែក៏វេទនាម៉ែឪដែរបកាច់បកិនមកបានកើតចេញមកណានឹងមានបាបជាប់ជាមួយមួយទៀតហៅមោហចរិតមនុស្សនឹងរៀងរៀនមិនសូវប្រកែប្រាប់មួយបានកន្លះប្រើទៅថ្មើកថ្មើកថ្មឹងថ្មឹងបងប្អូនឯកឧត្តមលោកញ៉ាធ្លាប់ជួបអ្នកប្រើទៅអញ្ចឹងហ៎នឹងមហៅមោហចរិតអត់ឆ្លាតទេប៉ុន្តែអាណិតគ្នាអាណិតគ្នាវាអត់មានបញ្ញាមកជាមួយបើនិយាយពីធ្វើបុណ្យវិញធ្វើបុណ្យខ្វះបញ្ញាធ្វើចេះធ្វើទៅចេះធ្វើទៅគ្មានដឹងថាធ្វើនឹងវាត្រូវទិសដៅវាសមវាមិនសមអីអត់ចេះគិតទេចេះអាគេបបួលហើយចេះតើតើចេះចេះដាក់ដាក់ចឹងទៅណាចឹងបានបុណ្យបានបុណ្យនេះចឹងបានទេបានទេបានប៉ុន្តែបានមិនទេបានវារៀងតិចវាអត់ឆ្លាតចរិតមនុស្សមួយទៀតគេហៅលោកហៅថាសទ្ធាចរិតមនុស្សហ្នឹងចិត្តល្អឃើញគេពិបាក អស់ហើយអស់ពីខ្លួនហើយហុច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 ឃើញគេឃើញគេសបាយមិនទៅសបាយចិត្តណាឲ្យតែមានដឹងតែពីដើរជួយគេប៉ិនក៏ងាយគេបោកដែរដោយសារងាយដោយសារងាយអីងាយអីងាយជឿងាយជឿមនុស្សហ្នឹងមានលក្ខណៈមួយជឿចូលចិត្តធ្វើទៀនទី2ចូលចិត្តមនុស្សល្អឬថាអ្នកណាជាអ្នកមានសិលអ្នកមានគុណធម៌អីទៅអើយវាយអង្គមប្រគេនហើយនឹងចូលចិត្តស្ដាប់ធម៌លក្ខណៈរបស់មនុស្សហ្នឹងណាស្ដាប់ធម៌ស្ដាប់អាដល់ចរិតទី5លោកហៅថាពុទ្ធិចរិតឆ្លាតណាមនុស្សហ្នឹងចាប់ពុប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 មិនបាច់រៀនអីច្រើនទេជួនកាលអាប្អូនអាបងដេករៀនអាបងទិញអោកអោកអោកអាប្អូននេះដេកស្ដាប់ចេះអាប្អូនវិញធ្លាប់ជួបមនុស្សចឹងធ្លាប់ទេហ្នឹងហើយមានចរិតចឹងប៉ុន្តែមនុស្សហ្នឹងច្រើនតែមានសេចក្តីប្រមាទពេលខ្លះអាងតែខ្លួនឯងបកែប៉ុន្តែមនុស្សហ្នឹងអឺចរិតរៀងឆេវញ៉េវញ៉ាវដូចតួសចរិតដែរមនុស្សអឺកាចច្រើនតែរៀងឆ្លាតដែរមែនមានញាតិញោមមានធ្លាប់ចំណាំកូនខ្លះញាតិញោមមានទេដឹងអាត្មាអត់កូនមិនដឹងទេអាត្មាមានក្មួយក្មួយអាត្មាហ្នឹងវាខូចវាខូចវាដើរទាត់គេទាត់ឯងស៊ីញ៉ាំបាយទាល់តែមានស្អីយកមកឲ្យវាមើលបើមិនចង់វាកោវាវឹកចឹងម៉ែវាខឹងដាក់អំពាត់ទាញអនុរត់ប្រុចរត់ត្រេចូលទៅក្នុងកន្ទប់សូធរព្រះអង្គនៅឡើងមកលើអាសនៈហ្នឹងវាទៅដល់អសូត្រនមោតាសាភគវតោវាចេះសូត្រណានមោតាសាភគវតោម៉ែវាទាញគ្វាក្រាកទៅដាក់អំពាត់ទៅទៅថាម៉ែម៉ែគេអត់សូត្រគេអត់វាយអ្នកសូត្រធម៌ឲ្យបាបប៉ុន្តែដល់ពេលវារៀនវារៀនបានសលេខ1នោះអញ្ចឹងអ្នកដែលទោសចរិតហ្នឹងវាប្រហែលជាមួយនឹងពុទ្ធិចរិតណាប៉ុន្តែបើមិនបានអប់រំទេខូចមនុស្សហ្នឹងវាកាចខូចខុសរបៀបហើយនឹងចរិតមួយចុងក្រោយលោកហៅថាវិតកចរិតទេតាយគិតច្រើនស្មុកស្មាញអឺបន្តិចចេះទៅបន្តិចចុះទៅយកអានេះទៅអីយកអានេះទៅអីសំមិនសំទៅមិនទៅគួរមិនគួរកាមកាមួយនេះអាមួយនោះនៅហ្នឹងវិលហ្នឹង។